កម្លៃធូរថ្លៃខ្នាត6 គុណនឹង 4 ទូទះចឹងយើងសាកមើលជុំនៅខាងមុខនេះយើងធ្វើប្រភេទទ្វារល្វងដែលមានកម្ពស់ខ្ពស់បន្តិចដោយសារយើងទុកផ្នែកខាងមុខហ្នឹងកន្លែងចង្ក្រានបាយនឹងអង្គុយញ៉ាំអីគឺនៅខាងមុខហ្នឹងចឹងទ្វារខាងមុខនេះយើងធ្វើរៀងខ្ពស់ទ្វារគឺខាងមុខនេះកម្ពស់វា 2.20 ម៉ែត្រហើយចំហៀងនេះយើងធ្វើប្អួយកញ្ចក់ធំមួយដើម្បីយកពន្លឺចូលកន្លែងខាងមុខហ្នឹងតែម្ដងហើយនេះជាប្អួយសម្រាប់បន្ទប់គេងតែនេះប្រភេទ2បន្ទប់គេងអញ្ចឹងបន្ទប់គេងមួយសិតតែមានប្អួយហើយខាងក្រោយនេះក៏ជាប្អួយសម្រាប់បន្ទប់គេងដែរអញ្ចឹងយើងមើលមកជុំទៅរូបរាងតែយើងគឺរាងអញ្ចឹងឥឡូវយើងទៅមើលខាងក្នុងអូខេយើងមើលខាងក្នុងនេះផ្នែកខាងមុខអញ្ចឹងយើងបើកទ្វារចូលមកយើងឃើញនៅខាងឆ្វេងដៃនេះគឺជាក្រានចង្ក្រានវាមានទូចង្ក្រានចឹងមកហើយយើងមានដាក់តុបាយមួយឈុតបានហើយចំហៀងខាងនេះយើងអាចចតម៉ូតូចតអីបានចឹងហើយនេះយើងដាក់កញ្ចក់ស្លាយធំដើម្បីយកពន្លឺចូលកន្លែងអង្គុយញ៉ាំអីយើងប្រើនេះវាផ្ទះនេះធ្វើរបៀប style អឺរ៉ុបបានន័យថាកន្លែងអង្គុយញ៉ាំអីនិងកន្លែងទទួលភ្ញៀវគឺតែមួយពេលយើងចូលក្នុងនេះមានទ្វារចូលបន្ទប់គេងទី1បន្ទប់គេងទី2មាន2បន្ទប់គេងអញ្ចឹងពេលយើងមកមើលក្នុងបន្ទប់គេងរបស់យើងអញ្ចឹងម៉ូដនេះគឺម៉ូដទ្វារបើកមកគឺបាំងទ្វារបន្ទប់ទឹកអញ្ចឹងពេលគេអើតមកបើកទ្វារចូលមកអត់មើលឃើញបន្ទប់ទឹកទេគឺឃើញបន្ទប់គេងតែម្ដងខាងនេះក៏ដូចគ្នាដែរម៉ូដបាំងបន្ទប់ទឹកអញ្ចឹងយើងបើកទ្វារចូលមកគឺយើងមើលឃើញបន្ទប់គេងតែម្ដងអញ្ចឹងពេលយើងចូលមកដល់ខាងក្នុងយើងឃើញប្លង់ក្រែយើងដាក់នៅកន្លែងនេះហើយប្អួយ2ប្អួយខាងនេះ1ប្អួយក្បាលក្រែ1និងប្អួយនៅចុងជើង1អញ្ចឹងម៉ូដផ្ទះនេះគឺក្នុងបន្ទប់នេះមានពន្លឺគ្រប់គ្រាន់ខាងបន្ទប់ខាងនេះក៏ដូចគ្នាដែរអញ្ចឹងយើងមាន space ក្នុងបន្ទប់មួយយើងមាន space ទលាយល្មម